ជាតិប្រចាំថ្ងៃរបស់ខ្ញុំស្ប៉ៃរ៉ូលីណាជួយឲ្យសុខភាពស្រស់ថ្លាជីវិតគ្រួសារកាន់តែមានសុភមង្គលស្ប៉ៃរ៉ូលីណាគឺជាអាហារធម្មជាតិរបស់លោកនេះខ្ញុំស្រឡាញ់ធម្មជាតិចូលចិត្តបរិយាកាសបែបធម្មជាតិនិងអាហារធម្មជាតិក្រៅទៅទានអាហារ Spirulina គឺជាបន្លែអាហារធម្មជាតិប្រចាំថ្ងៃរបស់ខ្ញុំពូម៉ាក់យើងនៅរឿងណែអោផាន់ដីដដែលថ្ងៃហ្នឹងអត់តែណាទេរឿងស្រឡាញ់ផាន់ដីសវណ្ណភូមិរបស់យើងដែលត្រូវខាងប្រចាំប្រទេសខាងអាមេរិកខាងអឺរ៉ុបប្រើវិជាសាស្ត្រប្រើគីមីបំផ្លាញខ្ទេចដីដែលអត់មានព្រលឹងវិញ្ញាណដីដែលអត់មានជីវិតដោយជីគីមីគ្រប់ប្រភេទជីសម្រាប់ស្មៅគ្រប់ប្រភេទទាំងអស់អ្វីដែលជារបស់ដូនតារបស់យើងយើងភ្លេចអស់យប់មិញមើលឃ្លីបមួយជារដ្ឋមន្ត្រីថៃចា៎ហើយគាត់និយាយទៅកាន់កសិករទាំងឡាយគាត់និយាយប្រាប់ថាគាត់នៅចាំបានអានេះចៃសបត់ជូនណាតើបើករមើលឈ្មោះអាចារ្យយ៉ាក់អាចារ្យយ៉ាក់គាត់ហ្នឹងណាលបៃគាត់ហ្នឹងលបៃហើយរដ្ឋមន្ត្រីក្រសួងកសិកម្មគាត់តើបើមើលឃ្លីបនេះនឹងឃើញគាត់និយាយថាបុព្វៈរបស់បុរសរបស់ខ្មែរគាត់បាននេះគាត់បានទុកគេដំណើរពាក្យមួយម៉ាត់ថាពីមួយម៉ាត់ថាចិញ្ចឹមដីចិញ្ចឹមដំណាំចិញ្ចឹមដីចិញ្ចឹមដំណាំគាត់អាងពាក្យហ្នឹងនៅក្នុងឃ្លីបវីដេអូទាំងគាត់មិនមែនខ្មែរយល់ទេចាចិញ្ចឹមដីចិញ្ចឹមដំណាំចាហើយដំណាំមកចិញ្ចឹមយើងចាំតែចាំមានន័យថាអ្វីទាំងអស់ដែលយើងធ្វើមកពីអតីតកាលនឹងវាត្រូវលុបចោលអស់ណាដោយព្រៃដងឆាដូចគ្នាចាចាណាលុបចោលអស់យើងជឿយើងសទ្ធាយើងបូជាអាមេរិកយើងជឿគេពេកចាណាព្រោះថ្ងៃនេះយើងនៅញ៉ាំអាព្រៃដងអាមេរិកនឹងធ្វើឲ្យយើងឈឺប្រើថ្នាំបារាំងប្រើថ្នាំអាមេរិកទិញពីគេទៀតណាទៅវះកាត់ពីសិស្សរបស់បារាំងសិស្សរបស់អាមេរិកគឺដុកទ័រសុខខ្មែរដែលភាគច្រើនគាត់អត់ដែលរវល់អត់ដែលសិក្សាថាពិភពលោកវា turning point វាត្រឡប់កាប់បើអត់ព្រមផ្លាស់ប្ដូរទេអាបច្ចេកវិទ្យាឬអាវិទ្យាអាមេរិកអាវិទ្យាសាស្ត្ររបស់អាមេរិកវាសម្លាប់ផុតពូជចា៎មិនចាំបាច់ទៅគិតអីច្រើនទេបើបងប្អូនមិនព្រមផ្លាស់ប្ដូរនៅអ្វីដែល ABC ជំរាបជូនប្រិមត្តមិនថាយើងនិយាយអំពី
ធ្វើស្រែអត់ប្រឹងរនាស់អត់ប្រឹងពលធ្វើស្រែអត់ប្រឹងអីទាំងអត់តែប្រើអាចត្រីជាជីយើងប្រើចិញ្ច្រាំងជាចំណីរបស់ត្រីហើយប្រើត្រីជាចំណីរបស់ស្រូវហើយយើងយកត្រីយកទៅលក់បានមួយឆ្នាំពីររដូវលក់មួយរដូវលក់មួយពីរសាមួយសាដី1ហិកតាបានបាយ20000ក្បាលមួយក្បាល2000ប្រហែលលុយមួយក្បាល2000អឺច្រើនណាស់ចា៎បើសិនជាអ្វីដែលយើងប្លង់ថាបើសិនជាយើងមានជង្រុកទឹកចា៎ប្រើពាក្យឲ្យវាហៃសូគឺធនាគារទឹកចា៎ពាក្យពិតប្រាកដគឺជង្រុកស្រូវឬជង្រុកទឹកចា៎ជង្រុកស្រូវយើងមានស្រូវដាក់ក្នុងជង្រុកទឹកយើងយកទឹកទៅផ្ទុកក្នុងដីចា៎ដីដែលជុំវិញកន្លែងរបស់យើងដែលយើង demonstrate ឲ្យមើលបងប្អូនបើមើលឃ្លីបចាស់ពីម្សិលមិញម្សិលមួយថ្ងៃនឹងឃើញឃ្លីបហ្នឹងហើយធ្វើតាមទៅស្រួលអត់មានបាក់ស្រួលចា៎ស្រួលជីករត់តែជ្រៅនៅតែល្អមែនតែខ្ញុំឃើញប្រិយមិត្ត comment សួរថាចុះបើអត់មានកង់ឡានដាក់កង់ម៉ូតូបានអត់បាទអត់ដឹងទេមួយអញមិនដឹងឃើញគេដាក់បងចាយក៏មិនដឹងគេដាក់ដើម្បីអីដែរនេះដាក់កង់ឡានគឺដើម្បីអាកាសហ្នឹងឯងនេះជឿថាអញ្ចឹងណាអញ្ចឹងកង់ឡានល្អកង់ឡានចាស់ច្រើនណាស់បងប្អូនកង់ឡានចាស់ស្ទឹកម៉ូតូក៏បានដែរ3-4000ហ្នឹងចាដាក់បានប្រិយមិត្តដាក់បានណារដូវភ្លៀងចាំយើងចាប់ដើមធ្វើឲ្យចាំសារទាំងអស់គ្នាដល់វាពិតប៉ុណ្ណាតាគេពិសោរួយហើយបានចាយយកមកនិយាយអូដល់ភ្លៀងខែ5អឹមរហូតដល់ពីព្រោះការធ្វើកសិកម្មរបស់ស្រុកថៃនឹងវាពាក់ព័ន្ធជាមួយនឹងអ្នកវិទ្យាសាស្ត្រអ្នកវិស្វករគេមកធ្វើចាហើយផលដែលអ្នកវិទ្យាសាស្ត្រអ្នកវិស្វករនឹងគេមកធ្វើឬមួយពួកដែលមានខួរក្បាលល្អៗដែលមកធ្វើស្រែធ្វើចំការនៅស្រុកថៃនឹងវាពាក់ព័ន្ធទៅលើទ្រឹស្ដីដែលថាឈ្នះជាអីមែនទេទ្រឹស្ដីដែលថាផ្លាស់ប្ដូរវិក្រិតកាឲ្យខ្លាំងទិញឱកាសតែចេះឆ្ងល់ដែរតាមអ្នកធ្វើស្រែនៅខាងសុខថៃចេះចេញមកសិតចាប់បណ្ឌិតចាប់ដុកម៉ាសមិញគឺដុកទ័រហើយសិតតាអ្នកហៀនមករ៉េស្តូរ៉ង់អាហារជប៉ុននៅបាងកកចាហើយត្រឡប់មកធ្វើឲ្យនឹងថាមានសក្តីសុខច្រើនជាងអត់គិតអីច្រើនមួយថ្ងៃគឺអត់មានគិតអីច្រើននៅមួយធម្មជាតិបោកផ្ទៃមកខៀវសង្ងាត់ចាគេប្រើខួរក្បាលអ្វីដែលមានបញ្ហាពិបគេប្រើខួរក្បាលភ្លាមចាអឺអូខេបោកបន្តិចត្រឡប់មករឿងហ្នឹងគឺអាពួកហ្នឹងវាមកពីណាវាមកពីវិក្រិតកាតុំយ៉ាំគង់ចាណារឿងភាសាហ៊ុនរបស់ប្រទេសហើយបាសជើងហើយរលំទៅប៊ីទាំងអាស៊ីតែម្ដងហ្នឹងដូច្នោះពួកអស់លោកដែលល្បីពួកអស់លោកដែលបកកែទាំងឡាយហ្នឹងគឺបោកទៅស្រែដីលិតតបោជាបារ4អ្នកដែលតុបអត់បានក៏ចងកសម្រាប់ខ្លួនជាច្រើនអ្នកនៅក្នុងយុគហ្នឹងចា៎ណាយុគលុយបាត25បាតស្មើនឹង1ដុល្លារសម្រាប់តែស្អាយឡើងខ្លះទៅជា25បាតស្មើនឹង50ដុល្លារដោយយើងនិយាយរឿងនេះរួចហើយអាមេរិកបោះពុំលុយមកឲ្យស្រុកថៃខ្ចីចា៎ខ្ចីយុទ្ធសាស្ត្រនេះសាងដល់ទីប៉ុតវាកាត់បពុះសបូហើយដល់ពេលឲ្យសងវិញអាលុយបាតក៏វាបដូរចាក់ពី25ទៅ50ថ្ងៃនឹងជាពាក់10លានស្អាយឡើងជាពាក់20លានដុល្លារវាឡើងកូនដូច្នេះវាតុបវាអត់អាចទទួលកន្លែងហ្នឹងបានក្រុមហ៊ុនបាស់ជើងគ្រប់កន្លែងអាគារដែលសាងសង់បានពាក់កណ្ដាលហ្នឹងឲ្យឆ្កែនៅឲ្យកន្លែងគេចាប់ស្រីយកទៅរំលោភអីអស់ទាំងនោះសឹងបញ្ហាខ្លាំងតែពួកដែលផ្លាស់ប្ដូរវិរកតកាអខានទៅជាឱកាសហ្នឹងពួកគេបោះត្រឡប់ទៅវិញក្រោយពីវិលិតតបោហើយក៏ធ្វើចិត្តហើយអនិច្ចាអនិច្ចាហើយក៏ចាប់ដើមមកមើលដីរបស់វាធ្វើអីបានដែរតើវិញ
មានប្រយោជន៍តែយើងទុកអីចោលហើយទើបវាកើតស្ថានភាពដែលប្រាប់ថាផ្ទុកទឹកក្នុងដីរបស់យើងធ្វើយ៉ាងម៉េចងាយងាយមានអីបាទដូចលក្ខណៈវិស្វករដែលគេប្រាប់ថាអាកាធ្វើជីកំប៉ុស្តចា៎មកគេធ្វើម៉េចអាគេយកគេសឹកឈើយកអីទាំងអស់យកមកចូលគ្នាមកកោយ៉ាងដល់ហើយបានគេដាក់អាចគោណាអាចគោអីមួយដាក់លើមើលទៅគេស្រោចទឹកទៅគេអីទៅហើយដាក់ស្លឹកអីមួយជាន់ទៀតអីស្រោចអាអ៊ីអឹមថាអ៊ីអឹមទៅហួចាយអត់នឹងហៅអីណាស្រោចអ៊ីអឹមទៅហើយដាក់2 3 4ជាន់ទៅហើយប្រអប់វាទុកចាអាពេលដែលដាក់ហ្នឹងវាធ្វើដំបងវាមានកម្លាំងឯងប៉ុន្តែវាប្របាក់ពេលណាដែលមនុស្សមិនចង់ធ្វើដឹងប្របាក់ពេលណាអត់ទេពេលលួយណូវាបបាក់ពេលដែលវាត្រូវតែផ្កាប់វាអូត្រឡប់ទៅត្រឡប់មកជីរាប់តោនណាចាអូចាហើយមនុស្សម្នាក់ពីរនាក់ផ្កាប់មិនទៅចប់កាប់វាមកអូកាប់ហ្នឹងវាត្រូវតែត្រឡប់ទៅត្រឡប់មកដល់ឡាវិសវកគេមកគេប្រាប់ថាដាក់សម្រាមមួយជាន់ដាក់អាចគោមួយជាន់ដាក់អំពងទីបអាធំប៉ិនផ្លោអូដើម្បីឲ្យខ្យល់ចោះរនវាចោះរនវាចោះរនវាសោកចូលទៅចាដូច្នោះធ្វើឲ្យដាក់ចោលហ្មងចាចាំបាយហត់ត្រឡប់ទៅត្រឡប់មកមិនត្រឡប់ទៅត្រឡប់មកអាហ្នឹងគឺវាងាយងាយបើតែយើងគិតវាបើតែហត់ដែរហត់ដែរយើងគិតមិនដល់ព្រោះយើងគិតរបៀបយើងស្រែស្រែយើងអត់ដឹងចាវាត្រូវតែត្រឡប់ដើម្បីវាមានអុកស៊ីសែនយើងអត់ដឹងថាធ្វើយ៉ាងម៉េចដើម្បីឲ្យវាស្រួលជាងហ្នឹងចាធ្វើមិនឲ្យវាស្រួលយល់ទេចាអត់យល់វាត្រូវតែផ្លាស់ប្ដូរអត់យល់អូយអត់យល់ហើយចេះតែមកផ្លាស់អានេះវាចេះតែលើក្រែកើតក៏អីក៏បានដែរនេះអាមនុស្សលើចាំទៅត្រូវគេនឹងងងស្អីហ្នឹងអាគីឡូនឹងក្នុងឡានកន្លែងណាក៏បែរទៅខ្ញុំអឺគីឡូក្នុងបន្លាយក៏ធ្វើការបន្លាយហើយធ្លាប់ចំអីធ្វើចកាគេត្រូវតែចុះបន្លាយចឹងហ្នឹងហើយយាយអត់មានតែងងអីសោះលើស្រ័យក៏ការយុគវិក្រេតកាតុមញ៉ាំគង់នឹងដែលចាយចាំបាន restaurant រលំខ្ទេចពពុះថៃគេទៅព្រឹកហើយគេបកមកវិញងាយអត់បកមិញម៉ោង11ទេណាចាអឺទៅហើយគេសម្រាប់ម៉ោង12ដល់ម៉ោង1អាពេលហ្នឹងគេយកទៅញ៉ាំបាយញ៉ាំអីតាមរេស្តូរ៉ង់តាមអីហ្នឹងពេលប្រទេសដែលយកលុយដុល្លារអាមេរិកយកមកប្រើហ្នឹងគេពេលហ្នឹងដឹងមិនអត់វាសុបាយមួយដល់ដល់ពេលវាបាស់ជើងអស់ទៅដឹងកពុលនឹងធ្វើអីគេញ៉ាំអីសុបាយមានក្រុមហ៊ុនមួយដែលល្បីហើយដែលឡើងកោតខ្លាំងជាងគេបំផុតគឺម៉ាម៉ាហើយវាយវាយមីមីកំប៉ុងមានអីល្អជាងមីទៀតគេអត់លុយចុងខាអ្នកមានអ្នកដែលមានគ្រូកបាល់ល្អអ្នកដែលពួកវិស្វករពួកដុកទ័រដែលត្រឡប់ទៅស្រែវិញគេទៅធ្វើស្រែចា៎ទើបវាបានអាផ្លែឈើដែលល្បីពិភពលោកក្រៅពេលនេះគឺមកពីប្រទេសថៃទូរ៉េនអីណាដែលវាផ្លែឈើល្បីល្បីដែលវាជូជូវាធ្វើឲ្យផ្អែមផ្អែមដែលវាដល់វាទុយទុយវាធ្វើឲ្យធំធំដែលវាសពគ្រប់បែបយ៉ាងទាំងអស់រហូតដល់ចិនអាលីបាបាប្រកាសថាយកទូរ៉េនថៃយកទៅលក់មានប្រមាណយកប៉ុណ្ណឹងងប់ហើយអ្នកដាំត្រេនហ្នឹងសុបាយកាប់លុយខប់ខប់អូអូខេចៃកំពុងជំរាបជូនអំពីថាថ្នមផាន់ដេរបស់យើងចាឲ្យដឹកបុព្វៈរបស់យើងឈប់ប្រើជីគីមីទៀតទៅប្រិមត្តអ្នកត្រាអូយឈប់ទៅសម្បោដីរបស់យើងពេលវាល្ងាវាស្ងួតណាចាដីខូចបោកជាមួយជីគីមីទៀតហើយមួយដុនច្រាំងទៀតអោះដីអស់ជីវិតចាដាំអីមកអត់សិតដងអាឆៃថៅខ្លាយទៅជាពេកក់ខ្លាយអូអាស្បៃល្វីងខ្លាយទៅជាស្បៃសាប់ស្លែមតែរសជាតិអត់មានរសជាតិនោះអូខាន់ខាត់ដងខាន់ណាយអត់មានក្លិនម្រះប្រុងម្រះប្រៅអីនឹងអត់មានក្លិនម្រះប្រៃទៅលែងក្លិនលើធម្មតាបងប្អូនតសាណែក្តិចម្រះប្រៅពីប្រៃយកមកមើលហ្នឹងគឺក្លិនពីដើមដែរមិនជាតិគីមីនេះដែលធ្លាប់ជួបចៃទៅ
ចូលនោមតាមព្រះហើយវាឃើញចុះអានេះមិនដុះនៅកន្លែងហ្នឹងហើយក៏កាច់វាយកមកថាវាខ្លាំងវាឈ្ងុយខ្លាំងហ្នឹងចាតែអត់ខ្លាំងទេដីរបស់យើងពេលល្ងាក្តីពេលកដៅក្តីបូកជាមួយនឹងគីមីទៀតវាខូចខ្ទេចអស់ហើយដូច្នេះបងប្អូនឈប់ដុតច្រាំងទៅឈប់ជាដាច់ខាតឆ្លាដុតច្រាំងហ្នឹងគាត់ដឹងពីតាមណាមកបាទនោះដុតច្រាំងដុតទៅគាត់ថាបានផេះហ៎ផេះឬបុជីគេដុតកាមណាដើម្បីយកកាមហ្នឹងយកមកឲ្យវាឆាប់រលួយមកទៅជីទៅអានេះនេះគាត់លេងដុតច្រាំងហុយក៏ហុយដុតនោមនោះឆេះរៀលរហូតគេត្រូវការឲ្យយើងនឹងស្ដាប់ភួយឲ្យដីចាចាតែដីនោះវាមានតិចចាំមិនគេຕົកដីឲ្យដោះស្មៅចោលឯមុនពេលធ្វើការឲ្យមិនគេជ្រួយត្រឡប់ទៅវាឲ្យមានឲ្យមានអីក្របដីណាឲ្យមានអីក្របដីមកសម្រាមអីអស់ហ្នឹងកំចោលឲ្យកំដុតវាណាពួកសម្រាមពួករុក្ខជាតិពួកអពួកស្លឹកឈើអីអស់ហ្នឹងគឺកំចោលវាប្រិមិត្តចាអឺពាក់ព័ន្ធជាមួយនឹងការຕົកទឹកក្តីការប្រើសូឡាសែលដើម្បីទាញយកទឹកពីក្នុងដងទឹកបាដាលមកច្រើនណាស់ទឹកនៅក្រុមនេះចា៎តែនៅក្នុងកោវត្តគេហាមទឹកនឹងទៅដល់គេខ្លាចថាវាប៉ះពាល់កោវត្តទឹកទឹកខាងក្រុមណាចា៎អពរបសាតែគេប្រាប់ថាទឹកខាងក្រុមដូចមហាសមុទ្រចឹងយកមកចេញមកប្រើអត់ទេទឹកប្រើសូឡាសែលបឺនវាមកមួយថ្ងៃមួយល្ងាចមួយថ្ងៃ6ម៉ោងពេញដាក់ចោលហ្មងចា៎បឺនវាមកចិញ្ចឹមត្រីបឺនវាមកត្រាំអញ្ចឹងទាំងឡាយនឹងឲ្យវាកើតផ្លែនតនឲ្យវាកើតឲ្យវារលួយដើម្បីយកចំណីត្រីបងប្អូនដាក់ត្រីលើមើលធ្វើដូចតែយើងជំរាបជូនម្សិលមិញអ្វីទាំងអស់ចៃជឿថាពួកយើងទាំងអស់គ្នាជាពិសេសអ្នកដែលមានលុយអ្នកដែលមានដីខណៈពេលនេះកុំទុកដីចោលមកធ្វើដូចចៃជំរាបជូនសាកលើមើលហើយយើងមកធ្វើប៉ុណ្ណឹងគ្នាហើយយើងមកអួតគ្នាចា៎ហើយបានផលប៉ុណ្ណឹងហើយយើងនាំអ្នកស្រែនាំអ្នកចំការដែលគាត់អត់ជឿនាំគាត់ទៅមើលចា៎ពួកយើងធ្វើបានអត់ណាយើងចាប់ដើមពីពួកយើងសិនពីពួកបើភ្លាត់យ៉ៃក៏រត់ទៅលោកក៏ខាតខ្លួនឯងទៅរត់ទៀតហ្នឹងជឿអញហើយហើយរត់ទៀតតែរត់ទៅណាតែនៅលោកគ្រូភេទមានអីត្រូវស្ងាត់តែបើសិនណាជាបានជីវិតអស់លោកអាយុវែង10ឆ្នាំព្រោះអស់លោកទៅហើយអស់លោកអត់ចង់ត្រឡប់មកវិញពីក្នុងដីរបស់យើងមានសពរបែបយ៉ាងទាំងអស់ចង់ញ៉ាំអីក៏មានចង់ញ៉ាំកែបៀនកែបចង់ញ៉ាំត្រីសុទ្ធអីត្រីហ្នឹងវាមិនទីផ្សារទេណាចាមិនដឹកជូនទៅហើយមិនដាក់ថ្នាំហើយមិនយកទៅលក់ក្នុងទូតកោនេះទេចាវាអត់ទៀតស្រស់ស្រស់របស់ធម្មជាតិដែរត្រីគឺត្រីធម្មជាតិដែលវាស៊ីច្រាំងស្រូវចាឃើញវីដេអូមួយចាអត់មានលេខាធ្វើការទៅយប់ម៉ោង3កែភញមកបើមានចាមានលេខាធ្វើការម៉ោងយប់ម៉ោង3ចានឹងឲ្យកាត់ឃ្លីបនឹងយកមកឲ្យមើលចាគេឲ្យមន់ដែរពងណាមន់ពងណាមន់ឲ្យចិញ្ចឹមយកពងណាចាអាមន់ចាំមន់គេឲ្យស៊ីអាពួកអាចំណីបាបរិចអូស៊ីចំណីដើម្បីឲ្យវាចេញពងច្រើនណាដូចយើងឃើញមន់ស៊ីពីចិញ្ចឹមណាសពងហ្នឹងហើយចេញពងឡើងព្រឹកព្រឹកគេដាក់អានឹងមកថាំងឲ្យវាហើយមកថាំងទៀតគេដាក់មន់ស៊ីចំណីធម្មជាតិមួយចេកចាចេកយកមកសាប់ឲ្យវាដូចឲ្យទុយទុយណាដាំចេកមែនដាំចេកដាំចេកដាំចេកចាចាតាអ៊ីអឹមដាក់ឬស្ករអីគេនោះកាកស្ករកាកស្ករអឺហើយគេចបល់លីលីហើយឲ្យគេបលែងមន់ទៅហើយគេភ្នាល់ជាមួយនាងសាបងនេះជឿអត់ថាមន់នឹងវាទៅរកអាចំណីស៊ីភីឬវាទៅរកអាចំណីចេកធម្មជាតិទាំងអស់សឹងតែអស់វាទៅរកចេកអឺគេពិសោធន៍មករហូតដល់ថាដឹងថាពងមន់របស់វារសជាតិខុសគ្នាដាច់ច
ចាចាសុបិតតាមួយគីមីអាមួយធម្មជាតិអាពងក្ហមមិនក៏ខុសគ្នាដែរអើយពងធំជាងហើយអត់សូវមានអត់សូវមានខ្លាញ់ប្រហែលទេអត់សូវមានអាខារ៉ូសរ៉ូប្រហែលនេះចានឹងគឺការលើកឧទាហរណ៍ពីដែលគេពិសោធន៍មកបើប្រិមិត្តមានពេលហើយចេះភាសាថៃឬចេះអង់គ្លេសឬចេះភាសាចិនចាអីជឿថាគេមានគ្រប់ភាសាចាបើកមើលក្នុង YouTube ហើយយកមកធ្វើមកណាដើម្បីតបស្នងបុណ្យគុណផាន់ដេដែលយើងបំផ្លាញវាមកដោយទ្រឹស្ដីរបស់អាមេរិកទ្រឹស្ដីរបស់អាមេរិកដែលជាទូឯករបស់អស់លោកដែលអស់លោកគោរពបូជាវាណាតើផ្លាស់ប្ដូរហើយធ្វើតាមហើយមួយឆ្នាំទៀតយើងមកនិយាយគ្នាឥឡូវយើងធ្វើសិនមិនប៉ិតបើមិនប៉ិតអញរត់ចុះស្រុកអឺអូយកនេះមិនប៉ិតយកមកចាំកូនចៅតាណែអូខេសម្រាប់ណែអូសំខាន់មួយត្រៀមกระดาษមកអូណាមអូត្រៀមกระดาษមកពីស្លឹកហើយចេះណាกระดาษលោកគ្រូលេខយកមកអូអត់ដឹងចាប់ក៏ចាប់ក៏ទុយមិនលើនិយាយបឡំបឡំតែចឹងតោះប្រិមចាណែលោកគ្រូសុំខមមិនមួយសិនពីខាងមកសរីមកូនបើក៏សាចាចាអេសំសួរមួយមើល3ឆ្នាំខាងមុខទៀតតើដាំដំណាំអ្វីដែលមានតម្រូវការច្រើនហើយលោកបានថ្លៃអឺណែបាទចូលរួមជាមួយយើងបងលោកដែលមានទាំងឡាយអានេះវាទ្រឹស្ដីរបស់រដ្ឋមន្ត្រីនឹងដែលគាត់និយាយចា៎បើចង់មកអោផែនដីចង់មករក្សាផែនដីរបស់យើងគុំយកអារឿងលុយយកមកធ្វើជាទីតាំងហ្នឹងហើយទៅយកលុយមកជាធំពិបាកតិចតែបើធ្វើបានសុខភាពមកមុនសុខភាពរបស់យើងនេះមកមុនហ្មងអាកាសល្អដាំដើមឈើភ្លឺស្រែធំធំភ្លឺស្រែធំធំដាំដាំជាលឺភ្លឺកុំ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 ស្ដាយដីយកអាដីស្រែបើយើងជីកស្រះឲ្យបាន 1/4 ហេច្រើនយើងស្ដាយដីជីកស្រះជីកទឹកដាក់ដងបូមដាក់ដាំដាំឈើបើធ្វើបានដូចក្នុងឃ្លីបដែលយើងមើលចាអត់ចង់បានលុយហងនិយាយមែនតើលុយវាសេចក្ដីសុខគិតតាមក្រោយទៀតអឺវាមានអារម្មណ៍ថាវាអត់ចង់វាសេចក្ដីសុខវាងុំជាមួយនឹងធម្មជាតិណាពីព្រោះយើងបច្ច្រាស់ធម្មជាតិមកលុបបើយើងចាប់ផ្ដើមសាក់របងបណ្ដោយជាមួយនឹងធម្មជាតិមកគុំបច្ច្រាស់ជាមួយវាយើងនឹងមានសេចក្តីសុខពិតប្រកបមែនតើចាតែបើសួរចៃថាដាំអីល្អណាបើដីវាខៀងសាច់សាច់ដាំដងទុកធ្វើអានេះលក់តោណាពីព្រោះតិចទៀតខ្វះហើយតិចទៀតមកនៅបកត្រឡប់មកញ៉ាំពេញដូងឆាវិញទាំងអស់ដូងវិញតិចទៀតមកទាំងអស់តា3ឆ្នាំទៀតតែគណៈពេលនេះអត់តន់ជឿចៃអីទេតា3ឆ្នាំតិចទៀតបានប្រាប់ថាអូអត់ថ្លៃសោះសុខភាពខ្លួនឯងទៅវះកាត់ម្ដងអស់រាប់សែនហើយវាមកទាំងចង្កោមកមិនដឹងថាអាពេញដូងនេះវាអត់ថ្លៃចាតែគណៈពេលនេះបងអូយថ្លៃណាស់គ្មានអណាស៊ីទេគ្មានអណាទេរៀលថ្លៃណាមានតែអ្នកដែលស្រឡាញ់សុខភាពហើយជាអ្នកឆ្លាតនិយាយតែមានតែអ្នកមានហ្នឹងឯងមែនទេអ្នកឆ្លាតអ្នកឆ្លាតអ្នកមានហើយក៏អ្នកឆ្លាតហ្នឹងឯងលោកគ្រូអ្នកខ្លះក៏គាត់ឆ្លាតគាត់ប្រើនេះចាអ្នកមានខ្លះឆ្លាតដែរពួកឯងហ្នឹងស្អីអាមណិតអឯងដឹងលោកអវ៉ាន់មិនមានតែថាគេចាចាលោកគ្រូអ្នកឆ្លាតអ្នកឆ្លាតដែរចាអូអមែនអ្នកមានគេមានតពីម៉ែពីឪមកអ្នកមានខ្លះគេមានដោយសារកំណត់គេតែកាត់កំណត់វាមានតែកំណត់ពីមានក៏ភ្លឺពីក្រក៏ភ្លឺភ្លឺក៏ភ្លឺពីក្រក៏ភ្លឺអីអានេះដៃគេឃើញដៃទៀតបើឯងភ្លឺឯងមិនមែនមួយអញទេអេកន្លែងការងារល្អហើយមើលអាស៊ីខេវារត់ទៅហើយវាឆ្លាតអីចាអរគុណលោកគ្រូចាកុំពីកែវទីសុំពេសម្រាប់ឯងព្រមស្ដាប់ឲ្យយើងចាផ្ញើព្រេងដងឆានេះមកព្រមអូយថាគ្មានថ្លៃអីទេយាយតែព្រមកាត់សុខភាពរបស់លោកអ្នកជាចំណង